នៅក្នុងគ្រួសារមួយមានកូនប្រុស5នាក់ហើយឪពុកក៏បានចាស់ជរាណាស់ហើយដែរហើយថ្ងៃមួយឪពុកបានហៅទៅកូនកូនទាំង5នាក់មកដើម្បីចែកជាហៅថាមរតកទ្រព្យសម្បត្តិដែលអ្វីដែលឪពុកត្រូវចែកឲ្យម្នាក់ម្នាក់ម្នាក់ដូច្នេះកូនទាំង5ហ្នឹងបានមកហើយបានទទួលតាមចំណែករបស់គេនីមួយនីមួយរហូតដល់ដែលពួកគេបានរួមបានចំណែកដែលពួកគេបានទទួលហើយពួកគេក៏ត្រឡប់ទៅរស់នៅទៅតាមផ្ទះរបស់គេរៀងៗខ្លួនទៅតាមចំណែកដែលពួកគេមានប្រហែលឆ្នាំក្រោយមកបាទប្រហែលខែប្រហែលឆ្នាំក្រោយមកស្រាប់តែបងម្នាក់ដែលគាត់មានគំនិតថាអោះឥឡូវបងប្អូនទាំងអស់គ្នាខ្ញុំចង់ឲ្យបងប្អូនធ្វើដើម្បីការមួយដើម្បីឲ្យរំលឹកគុណរបស់ឪពុករបស់យើងចឹងនឹងបងក៏បានហៅបងប្អូនទាំងអស់គ្នានឹងមកហើយពិភាក្សាហើយក៏សម្រេចថាឥឡូវយើងមួយឆ្នាំយើងធ្វើពិធីរំលឹកគុណឪពុកម្ដងហើយក៏គេបានធ្វើពិធីនឹងជារៀងរាល់ឆ្នាំជារៀងរាល់ឆ្នាំហើយអញ្ជើញឪពុកដើម្បីចូលរួមហើយនាំគ្នាអរគុណដល់ឪពុកដែលបានផ្ដល់កំណើតហើយនឹងផ្ដល់នូវទ្រព្យសម្បត្តិនិងអ្វីអ្វីដែលពួកគេបានទទួលប៉ុន្តែជាច្រើនឆ្នាំក្រោយមកពួកគេតែងតែធ្វើប៉ុន្តែដោយសារពិធីតែពួកគេធ្វើនឹងបន្តិចម្ដងបន្តិចម្ដងស្រាប់តែគេបែកគំនិតនាំគ្នាបរិភោគទាំងមានស្រីទាំងមានស្រាទាំងមានគ្រឿងញៀនផ្សេងផ្សេងដែលពួកគេធ្វើបរិភោគជាមួយគ្នាហើយមិនតែប៉ុណ្ណោះពួកគេផ្លិចអញ្ជើញឪពុកចូលរួមនៅក្នុងកម្មវិធីទៀតបាទដោយសារតែការដែលពួកគេធ្វើដូចនោះហើយបានលឹកលឺដំណឹងទៅដល់អ្នកជិតខាងដោយសារទីនោះមានស្រីមានដូចថាស្រីរកស៊ីផ្លូវភេទឬអីផងលឺដល់អ្នកជិតខាងគេក៏បានប្តឹងប៉ូលីសហើយប៉ូលីសក៏បានចូលមកហើយចាប់គេបាទក៏បានឆែកឆេរហើយរកឃើញហើយក៏បានចាប់គេអ្នកខ្លះបានត្រូវជាប់ទោសអ្នកខ្លះក៏ត្រូវទោសដាក់គុកអស់មួយជីវិតដោយសារតែពួកគេបានធ្វើពិធីមុនដំបូងពិធីដែលរំលឹកគុករំលឹកគុណរបស់ឪពុកប៉ុន្តែយូរយូរទៅខ្លាយមិនមែនជារំលឹកគុណឪពុកប៉ុន្តែទៅជាវិធីសប្បាយផ្ទាល់ខ្លួនមានការបាក់បែកមានអីគ្នាលួចប្លន់គ្នាដូច្នេះមានការដាក់ទុកតាមរយៈសាច់រឿងនេះវាប្រហាក់ប្រហែលគ្នានៅក្នុងព្រះគម្ពីរកូរិនថូសនៅក្នុងពីកូរិនថូសខ្សែទី1ចំពុក11ខ17ដល់ខ34តែលោកសាវកពូលបានប្រាប់ទៅដល់គ្រីស្ទបរិស័ទនៅក្នុងក្រុងកូរិនថូសអំពីពិធីមួយគឺពិធីលៀងព្រះអង្គម្ចាស់ហៅថាពិធីបរិស័ទអញ្ចឹងមើលឃើញនៅក្នុងពិធីដែលពួកកូរិនថូសធ្វើនៅទីនោះយើងឃើញថាពួកគេធ្វើបែបមិនត្រឹមត្រូវទេគឺបែបខុសឆ្គងដូចជាបែបខុសអំពីគោលបំណងរបស់ព្រះជាម្ចាស់ពួកគេភ្លេចអំពីការរំលឹកនឹកចាំបាទរំលឹកនឹកចាំដែលព្រះយេស៊ូវទ្រង់បានធ្វើសម្រាប់បង្ហាញដល់ពួកសិស្សអញ្ចឹងពួកគេធ្វើខុសពីគោលបំណងរបស់ព្រះជាម្ចាស់ដោយសារនៅទីនោះពួកគេខុសដោយមានឃើញនាំគ្នាមកប្រមូលគ្នាមកជួបជុំគ្នាបែរទៅជានាំគ្នាផឹកស៊ីសប្បាយមានអ្នកមានប្រកាន់អ្នកក្រប្រកាន់ពួកឆ្លួតបកាយគ្នារហូតដល់អ្នកខ្លះនៅក្នុងព្រះគម្ពីរបានប្រាប់ថាបានជួបទុកបាទនៅក្នុងកូនក្រដុនធំហ្នឹងបានជាប់ទោសដោយសារតែពួកគេធ្វើបែបមិនត្រឹមត្រូវប៉ុន្តែលោកសាវកពលក៏បានមើលឃើញនៅនេះគាត់បានប្រាប់ថាពិធីដែលត្រឹមត្រូវដែលព្រះជាម្ចាស់ទ្រង់បានបើកសម្ដែងឲ្យគាត់នៅឃើញនៅក្នុងព្រះគម្ពីរនេះអញ្ចឹងសំណួរមួយដែលខ្ញុំចង់សួរទៅកាន់បងប្អូនដើម្បីជាការដើម្បីចាំជាមួយគ្នាហើយដើម្បីគិតអំពីព្រះបន្ទូលនៅថ្ងៃនេះតើហើយអ្វីបានជាលោកសាវកពលយល់ថាពិធីលៀងព្រះអង្គម្ចាស់នៅក្រុងកូរិនថូសមិនត្រឹមត្រូវដែលគាត់មិនអាចសរសើរបានហើយតើពិធីលៀងព្រះអង្គម្ចាស់ដែលត្រឹមត្រូវដែលលោកទទួលពីព្រះមានគោលបំណងអ្វីព្រមទាំងមានបញ្ហាអ្វីកើតឡើងបើសិនជាពួកគេបរិភោគមិនត្រឹមត្រូវនៅក្នុងពិធីលៀងព្រះអង្គម្ចាស់នោះបងប្អូនគិតពិចារណាសំណួរនេះនៅក្នុងព្រះគម្ពីរកូរិនថូសនៅក្នុងជំពូកនៅក្នុងខនេះយើងឃើញអំពីពិធីដែលលោកសាវកពលបានមើលឃើញនៅក្នុងក្រុមជំនុំកូរិនថូសដែលពួកគេមានពិធីលៀងព្រះអម្ចាស់នឹងហើយនៅក្នុងក្រុមជំនុំនឹងមានការប្រកាន់បាក់ពួកមានការបាក់បែកគ្នាដោយពួកគេធ្វើខុសអំពីគោលបំណងដែលខ្ញុំប្រាប់មិញនឹងដែលមើលឃើញថា
លោកបានឃើញអំពីអឺពិធីនឹងមិនត្រឹមត្រូវទេដូច្នេះគាត់បានសរសេរមួយទៀតខាងក្រោមនឹងបានប្រាប់ថាពិធីនេះគាត់បានទទួលមកពីព្រះចេះចេះចេះហើយគាត់ក៏បានប្រាប់ថាបើសិនជាបរិភពដែលមិនបានពិចារណាមិនបានរំលឹកឲ្យដឹងថាព្រះអង្គគង់នៅជាមួយទេនោះនឹងជាប់មានទោសមានការជំរុញជំរះមកពីព្រះជាម្ចាស់ចំណងជើងដែលខ្ញុំដាក់នៅក្នុងសេចក្តីអធិប្បាយនៅថ្ងៃនេះពិធីលៀងព្រះអង្គម្ចាស់ត្រឹមត្រូវនិងពិធីលៀងព្រះអង្គម្ចាស់បែបមិនត្រឹមត្រូវដែលនាំឲ្យជាប់មានទោសយើងមកឃើញនៅក្នុងចំណុចទី1ជាមួយគ្នាចំណុចទី1ពិធីលៀងព្រះអង្គម្ចាស់មិនត្រឹមត្រូវនៅក្នុងក្រុងជំនុំក្រន្ធថុបតែលោកសាវកពលមិនសរសើរពីខ17ដល់ខ22និងខ33នៅក្នុងខ17យើងឃើញនៅទីនោះគឺគាត់បានប្រាប់ថាខាងអាយសេចក្តីដែលខ្ញុំប្រាប់មកក្រោយនេះខ្ញុំមិនសរសើរដល់អ្នករត់នេះទេមើលឃើញគាត់មិនសរសើរដល់អ្នករត់នេះទេតែខ្ញុំមិនអានព្រះគម្ពីរទាំងអស់ទេប៉ុន្តែបងប្អូនទៀងជាមួយគ្នាគឺលោកសាវកពលត្រង់គាត់ឃើញថាក្រុមជំនុំពេលដែលមានការប្រកបគ្នានៅទីនោះដោយសារគាត់មិនសរសើរដោយសារពេលប្រកបគ្នាពួកគេធ្វើអីគឺនៅទីនោះពួកគេធ្វើការអាក្រក់ព្រះគម្ពីរបានប្រាប់ថាពួកគេធ្វើការអាក្រក់ហើយនឹងបាននឹកចាំអំពីពិធីលៀងព្រះអង្គម្ចាស់ដ៏ត្រឹមត្រូវទេហើយធ្វើបែបមិនសមរម្យចំពោះពិធីនោះបើដូចជានិស្សិតយើងបានប្រាប់ពីមុននៅក្នុងព្រះគម្ពីរកូរិនថូសយើងឃើញថាពួកកូរិនថូសនេះគឺមានអំពើបាបខុសឆ្គងចំពោះព្រះជាម្ចាស់មែនទែនដូចជាការកំផិតកាត់ឡើងដូចជាការមានគ្រូខ្លាំងខ្លាយជាដើមហើយមានការប្តឹងប្តល់គ្នាជាដើមគឺមានរញ៉េរញ៉ៃនៅក្នុងក្រុមជំនុំកូរិនថូសហើយមកដល់នៅក្នុងចំពុកនេះផងដែរម្ដងទៀតគឺឃើញពិធីមួយគឺខុសឆ្គងដែរគឺពិធីលៀងព្រះអង្គម្ចាស់តែពួកគេធ្វើខុសអំពីគោលបំណងរបស់ព្រះជាម្ចាស់ហើយធ្វើខុសដោយសារនៅទីនោះបានប្រាប់ថាដោយសារបរិភពឲ្យតែបានឆ្អែតដោយខ្លួនឯងតែប៉ុណ្ណោះមិនបានគិតអំពីបែបសមនៅពេលដែលគេទទួលនំប៉័ងនិងទឹកទំពាំងបាជូរដោយមិនបាននឹកឃើញខ្លឹមសារអំពីរូបកាយរបស់ព្រះយេស៊ូវគ្រីស្ទឲ្យបានត្រឹមត្រូវទេនោះហើយគឺជាអ្វីដែលលោកសាវកពលបានមើលឃើញនៅទីនេះគឺមិនសរសើរចំពោះក្រុមជំនុំកូរិនថូសទេដោយសារពួកគេធ្វើពិធីដែលមិនត្រឹមត្រូវនៅក្នុងខ18ក៏បានប្រាប់ថាព្រោះមុនដំបូងខ្ញុំឮថាកាលណាអ្នករាល់គ្នាមូលមកក្នុងពួកជំនុំនោះតែមានការបែកខ្ញែកគ្នាទៅហើយខ្ញុំក៏បានជឿខ្លះដែរយើងមើលឃើញនៅទីនេះលោកសាវកពលគាត់បានបន្ថែមទៀតថាពេលដែលគេរួមគ្នាគឺមើលឃើញការបាក់បែកពេលជួបជុំគ្នាថ្វាយបង្គំព្រះគេមិនបានជួបជុំគ្នាដើម្បីថ្វាយបង្គំព្រះទេបាទពួកជំនុំឃើញថានៅទីនោះលោកសាវកពលបានប្រាប់ថាមិនមែនជាអគារទេប៉ុន្តែគឺជាមនុស្សដែលបានចូលរួមនៅក្នុងការធ្វើរួមពិធីលៀងព្រះអង្គម្ចាស់មិនមែនដោយអគារឬក៏មានអ្វីផ្សេងៗទេគឺមនុស្សដែលពួកជំនុំនៅទីនោះគឺឆ្លោះប្រកែកគ្នាមានការបាក់បែកគ្នាទៅវិញទៅមកមានការឆ្លោះគ្នាទៅវិញទៅមកនៅក្នុងខ19គាត់បានមានបន្ទោមានប្រសាសន៍បន្ទោទៀតថាពីព្រោះតែមានពួកអបពួកនៅក្នុងពួកអ្នករាល់គ្នាដើម្បីឲ្យពួកខ្ជាប់ខ្ជួនបានសម្ដែងឲ្យស្គាល់ច្បាស់ដូច្នេះដែលប្រជុំគ្នានៅទីណាមួយនោះមិនមែនប្រជុំដើម្បីនឹងបរិភពលៀងបរិសុទ្ធនៃព្រះអង្គចាស់ទេគាត់បានបន្ថែមនៅទីនេះទៀតលោកបានឃើញថាពួកគេមានប្រកាន់បពួកបន្ថែមទៀតហើយគឺមានការសម្ដែងដោយមានអ្នកទីនោះគឺសម្ដែងដោយហាក់ដូចជាមានអ្នកជឿប៉ុន្តែហាក់សម្ដែងដូចជាអ្នកដែលមិនជឿនៅទីនោះដោយថាពួកគេបានប្រព្រឹត្តដោយថាការបាក់បែកគ្នាដោយមានការប្រកាន់បាក់ពួកនៅក្នុងចំណោមពួកអ្នកដែលធ្វើពិធីនោះចឹងពិធីនេះគឺខុសអំពីគោលបំណងរបស់ព្រះយេស៊ូវដែលព្រះអង្គបានធ្វើបាត់ហើយចឹងហើយបានជាលោកសាវកពលបានប្រាប់យ៉ាងច្បាស់មិនតែប៉ុណ្ណោះនៅក្នុងខ21យើងឃើញមានពាក្យមួយទៀតហើយស្រវឹងបាទស្រវឹងមានពាក្យស្រវឹងទៀតមិនធម្មតាអញ្ចឹងពួកគេមិនមែនគ្រាន់តែធ្វើពិធីនោះទេប៉ុន្តែមានស្រវឹងទៀតផឹកបាទមានការផឹកដោយបើថាដូចជាមានស្រាជាតិស្រានៅទីនោះដែរខ្ញុំមិនអានព្រះគម្ពីរទាំងអស់ទេអញ្ចឹងមើលឃើញពាក្យស្រវឹងបាទក្រុមជំនុំនៅទីនោះគេបង្ហាញមួយទៀតគឺគេអួតខ្លួន
ដោយសារអ្នកមានមានការដូចជាបើយើងសម័យទៅថាអាំងសាច់បាទដូចអាំងសាច់មានជ្រូកខ្វៃមានបង្អែមបន្លែផ្លែឈើគ្រប់មុខបាទអ្នកមានសម្រាប់អ្នកមានប៉ុន្តែអ្នកក្រមកគឺអត់មានអីញ៉ាំទេអត់មានអីបរិភោគទេចំពោះអ្នកមានគេមកគឺយកម្ហូបល្អៗមកគឺញ៉ាំបរិភោគមុនអស់ទៅហើយបន្ទាប់មកអ្នកក្រមកតាមក្រោយអោពួកយើងងាប់គ្នាធ្វើពិធីលៀងព្រះអង្គចាស់ប៉ុន្តែពួកគេប្រកាន់បព្វពួកបាទនៅក្នុងសម័យមុនហ្នឹងគឺពួកគេមិនចេះចែកចម្លែកមើលឃើញនៅទីនេះមិនចេះចែកចម្លែកនិងជួយគ្នាទៅវិញទៅមកទេអ្នកក្រគឺនៅតែក្រឃ្លានអត់ឃ្លានដដែលបាទអញ្ចឹងហើយមើលឃើញមួយឃើញនៅទីនោះគឺថាមានការបង្អាក់មើលងាយដល់ពួកជំនុំនៃព្រះមែនទេមើលឃើញពួកគេធ្វើដូចនោះគឺគាត់ថាលោកមិនអាចសរសើរបានលោកសាវកពលមិនអាចសរសើរក្រុមជំនុំកូរិនថូសនៅទីនេះបានទេព្រោះធ្វើទៅហាក់ដូចជាមកអសរីល្អរបស់ព្រះដែលជាពួកជំនុំរបស់ព្រះអញ្ចឹងនៅក្នុងក្រុមជំនុំនេះមានការបរិភោគចង់តែបង្ហាញអំពីការអួតអាងរបស់ពួកគេហ្នឹងបាទខ្ញុំពេលដែលឃើញនៅទីនេះមានពាក្យស្រវឹងអញ្ចឹងខ្ញុំនៅឃើញរឿងមួយដែលខ្ញុំរៀនជាមួយលោកគ្រូពេលមុនគឺមានគ្រូពង្វាលម្នាក់នៅក្នុងនិកាយគេហៅថានិកាយកាតូលិកអញ្ចឹងពេលដែលគាត់ធ្វើពិធីលៀងព្រះអង្គចាស់ហើយអញ្ចឹងអាពិធីនោះសល់មានទឹកត្រពាំងបាជូមានស្រាអង្គទឹកស្រាស្រាត្រពាំងបាជូអញ្ចឹងហើយនឹងមាននំប៉័ងសល់អញ្ចឹងគ្រូពង្វាលនឹងត្រូវតែផឹកទាំងអស់បាទគេហៅថាសម្ដេចបាបសម្ដេចបាបគេឲ្យត្រូវតែផឹកអាស្រាទឹកត្រពាំងបាជូនឹងឲ្យអស់រហូតដល់មានគ្រូពង្វាលនៅទីនោះសង្វឹងបាទសង្វឹងរហូតដល់ក្រុមជំនុំទៅសួររកគ្រូពង្វាលគ្រូពង្វាលអត់ដឹងនៅណាដោយសារគាត់សង្វឹងដេកលក់បាត់ទៅហើយរហូតដល់ពួកជំនុំមានភាពរញ៉េរញ៉ៃនៅក្នុងពួកជំនុំមិនដឹងថាទៅពឹងអ្នកណាព្រោះក្រុមជំនុំមើលទៅពួកគ្រូពង្វាលសង្វឹងហើយនឹងទៅពឹងអ្នកណាបាទអញ្ចឹងមើលហាក់ដូចជានៅក្នុងក្រុមជំនុំក្រុនថោនេះដែរសង្វឹងដែរគ្រូពង្វាលសង្វឹងដែរអញ្ចឹងពួកជំនុំវិញញ៉ាយអត់មានដំណាក់ដឹងទទួលខុសត្រូវទេហាក់ដូចជាគ្មានសន្តិភាពអីសោះមិនចេះរងចាំគ្នាទៀតអ្នកមានគឺបរិភពមុនរបស់ខ្ញុំនិយាយខាងដើមមិនចេះរងចាំគ្នាទេនៅក្នុងពិធីនោះអញ្ចឹងពិធីយាងព្រះអង្គម្ចាស់នេះគឺមិនត្រឹមត្រូវទេតែលោកសាវកពលគាត់មើលឃើញនៅក្នុងក្រុមជំនុំបរិភពនេះចំណុចទី2ដែលយើងឃើញថាគោលបំណងនៃពិធីលៀងព្រះអង្គម្ចាស់ដែលត្រឹមត្រូវមកពីព្រះលោកសាវកពលចាប់ដើមប្រាប់ថានេះគឺជាគោលបំណងត្រឹមត្រូវដែលមកពីព្រះជាម្ចាស់ដែលយើងមើលឃើញនៅក្នុងខ23ប្រាប់ថាត្បិតអាសេចក្តីដែលខ្ញុំបានបង្រៀនដល់អ្នករាល់គ្នានោះខ្ញុំបានទទួលពីព្រះអង្គម្ចាស់មកគឺថានៅវេលានៅពេលជប់ដែលព្រះអង្គម្ចាស់យេស៊ូវត្រូវគេបញ្ជូនលោកទ្រង់បានយកនំប៉័ងហើយនេះគាត់បានទទួលមានពាក្យមួយគឺទទួលពីព្រះជាម្ចាស់មកបាទបើយើងគិតអំពីលោកសាវកពលខុសគ្នាឆ្ងាយអំពីព្រះយេស៊ូវឆ្ងាយអញ្ចឹងលោកសាវកពលបាននៅពិធីដំបូងជាមួយនឹងព្រះយេស៊ូវទេប៉ុន្តែហើយនេះបានគាត់បានដឹងអំពីពិធីលៀងព្រះអង្គចាស់នេះច្បាស់ម្ល៉េះគឺយើងមិនឃើញថាគាត់មានការប្រហែលជាព្រះជាម្ចាស់ទ្រង់បានសម្ដែងសម្រាប់គាត់នៅក្នុងពិធីនេះបាទព្រះអង្គបានបើកសម្ដែងសម្រាប់គាត់ព្រោះគាត់នៅសម័យនោះគាត់អត់បានចូលរួមប៉ុន្តែព្រះបានបើកសម្ដែងឲ្យលោកសាវកពលបានដឹងអំពីពិធីលៀងព្រះអង្គចាស់បើយើងមើលទៅគឺត្រូវគ្នានៅក្នុងព្រះគម្ពីរម៉ាថាយជំពូក26ដែលព្រះយេស៊ូវបានប្រាប់ពួកសិស្សនៅទីនោះហើយពិធីនៅពេលមុនគឺប្រហែលជាយូរជាងវែងជាងប្រហែលជាបងប្អូនសប្ដងធ្វើតែ15ទៅ20នាទីឯឥឡូវនេះយើងធ្វើពិធីលៀងព្រះអង្គចាស់ហើយប៉ុណ្ណឹងប៉ុន្តែនៅសម័យមុនគេធ្វើពិធីនឹងធំនៅក្នុងព្រះគម្ពីរកិច្ចការនៅក្នុងជំពូក2ខ24ដល់ខ46ដល់47នៅទ្រង់បានប្រាប់ថាពួកគេប្រជុំគ្នារាល់ថ្ងៃហើយធ្វើពិធីនឹងគឺមើលឃើញថាពិធីលៀងព្រះអង្គម្ចាស់ដែលព្រះយេស៊ូវបានប្រាប់ថាធ្វើឡើងនៅពេលយប់គឺជាយប់ដែលគេចាប់ទ្រង់យកទៅធ្វើគុតនៅពេលយប់នោះហើយដែលព្រះអង្គចៃយេស៊ូវទ្រង់យកនំប៉័ងនិងទឹកបាជូទៅពេលបាជូមកធ្វើពិធីលៀងព្រះអង្គចាស់អញ្ចឹង
លោកលោកវគ្គពលគាត់បានប្រាប់ថានេះពិធីនេះដែលព្រះអង្គបានធ្វើព្រះអង្គបានប្រាប់មកនៅក្នុងខ24បន្តទៀតថាលោកទ្រង់បានអរប្រគុណរួចហើយគាត់បានយកពាក្យរបស់ព្រះយេស៊ូវលោកទ្រង់បានអរប្រគុណរួចហើយក៏កាច់លំប៉ាំងដោយមានបន្ទូលថាចូលយកពិសាចោះនេះជារូបកាយខ្ញុំដែលត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើពិធីនេះទុកជាសេចក្តីរំលឹកពីខ្ញុំចោះបាទយើងឃើញនៅទីនេះរបៀបដែលព្រះជាម្ចាស់ទ្រង់បានបើកសំដែងបាទមានដូចជាព្រះយេស៊ូវទ្រង់បានយកនំប៉័ងរួចអរប្រគុណព្រះនៅទីនេះយើងឃើញហើយទ្រង់យកនំប៉័ងនោះរួចកាច់យើងឃើញពីរបៀបដែលព្រះយេស៊ូវបានធ្វើរួចកាច់ហើយមានព្រះបន្ទូលបាទហើយពួកគ្រីស្ទបរិស័ទមានការយល់ខុសៗគ្នាអំពីការកាច់នេះបាទគ្រីស្ទបរិស័ទខាងនិកាយផ្សេងៗដូចជានៅទីនេះមានពួកនិកាយហៅនិកាយរ៉ូម៉ាំងកាតូលិកបាទអញ្ចឹងនិកាយរ៉ូម៉ាំងកាតូលិកនិងពួកនិកាយមួយទៀតនិកាយលូថឺរ៉ែននិកាយលូថឺរ៉ែននិងពួកប្រូតេស្តង់ភាគច្រើនមិនបានទទួលស្គាល់អំពីការកាច់នំប៉័ងនេះទេបាទពួកគេអត់បានទទួលស្គាល់អំពីការកាច់នំប៉័ងនេះទេតែភាគច្រើនអញ្ចឹងមើលឃើញនៅទីនេះនំប៉័ងដែលព្រះយេស៊ូវកាច់គឺជារូបកាយរបស់ព្រះគឺជារូបកាយដែលព្រះទ្រង់បានទៅថាវាដំជាចំណែកចំណែកឈឺចាប់បាទរងទុកដើម្បីចែកដល់មនុស្សជាច្រើនបាទមនុស្សជាច្រើននេះឲ្យគេរំលឹកអំពីការដែលព្រះអង្គរងទុកសម្រាប់ពួកគេផ្ទាល់បាទមិនមែនអ្នកផ្សេងគឺពួកគេផ្ទាល់បាទពេលដែលខ្ញុំនឹកចាំអំពីរឿងការនឹកចាំនេះខ្ញុំនឹកឃើញរឿងមួយនៅខែនេះដែលសាលាព្រះគម្ពីរយើងបាននឹកចាំមួយបងប្អូននឹងនឹកចាំអីអត់ស្លាប់ព្រះគម្ពីរយើងបានធ្វើអីដើម្បីនឹកចាំគឺការជួបជុំអតីតនិស្សិតបាទដើម្បីនឹកចាំគ្នាបងប្អូនភ្លេចហើយនៅក្នុងខែ6នេះយើងអត់ទាន់ផុតទេដើម្បីនឹកចាំគ្នាទៅវិញទៅមកដើម្បីបន្តសហការជាមួយគ្នាវិញទៅមកដើម្បីអីគេកម្លាំងចិត្តលើកទឹកចិត្តគ្នាទៅវិញទៅមកបាទចាំអតីតនិស្សិតបានជួបជុំគ្នាមានគោលបំណងខ្ញុំមើលឃើញគោលបំណងមួយនៅទីនោះគឺរំលឹកនឹកចាំគ្នាទៅវិញទៅមករក្សាទំនាក់ទំនងគ្នាបាទដូចគ្នាដែរលោកសាវកពលក៏បានមើលឃើញនៅទីប្រាប់ថាឲ្យពួកក្រុមជំនុំក្រុមថោនឹងរំលឹកនឹកចាំអំពីព្រះគ្រីស្ទទ្រង់រងទុក្ខត្រូវគេវាយដំរហូតដល់ទ្រង់បានសគត់សម្រាប់ពួកគេសម្រាប់លោកដែលជឿនេះគាត់ឲ្យពួកគេនឹកចាំឲ្យក្រុមជំនុំក្រុមថនកុំឲ្យតែសុបាយរីរាយអូសុបាយនាំគ្នារំរែកផឹកស្រាលិចពីគោបំណងតាប៉ុន្តែនៅទីនេះប្រាប់ថាឲ្យលឹកនឹកចាំយើងទាំងអស់គ្នាក្រុមជំនុំយើងព្រះសាលាយើងនៅទីនេះក៏នឹកចាំមួយដែរឃើញលោកគ្រូបាននឹកចាំហៅអតីតនិស្សិតមកនឹកចាំជាមួយគ្នាបន្តការងារបំរើសហការគ្នារហូតដល់ព្រះអង្គជឿមកវិញនេះជាការល្អដែលយើងនឹកចាំគ្នាកុំឲ្យចេញពីសាលាខាងពីទៅស្រាប់តែទៅបាត់អត់ដឹងអ្នកណាធ្វើការអីអ្នកណាធ្វើការអីអញ្ចឹងព្រះអង្គឲ្យយើងនឹកចាំគ្នាហើយនៅក្នុងខមួយទៀតដែលលោកសាវកពលគាត់បានប្រាប់នៅក្នុងខ25ប្រាប់ថាលោកក្រោយដែលបានបរិភពរួចហើយលោកទ្រង់ក៏យកពេងដូច្នោះដែរដោយព្រះបន្ទូលថាពេងនេះជាសញ្ញាថ្មីដោយនៅឈាមខ្ញុំចូលធ្វើដូច្នោះរាល់វេលាណាដែលផឹកទុកជាសេចក្តីរំលឹករបស់ខ្ញុំពេងបាទមុនគឺជានំប៉័ងឥឡូវនេះពេងជាឈាមរបស់ព្រះយេស៊ូវផ្ទាល់ព្រះអង្គប្រាប់ថាឲ្យធ្វើជាសេចក្តីរំលឹករបស់ខ្ញុំតែខ្ញុំប្រាប់ខាងដើមគឺយើងដឹងហើយថានំប៉័ងគឺបង្ហាញអំពីរូបកាយបំងដែលត្រូវគេវាដំហើយពេងគឺឈាមជាព្រះលិខិតរបស់ព្រះយេស៊ូវទឹកត្រាំព្រះមជ្ឈួរនឹងគឺជាព្រះលិខិតរបស់ព្រះយេស៊ូវដែលត្រូវហូរដល់ហូរលុះអំពើបាបរបស់យើងទាំងអស់គ្នាដែលជាអ្នកដែលជាកូនព្រះអង្គដែលជាអ្នកមានបាបប៉ុន្តែព្រះអង្គបានលួងជឿហើយមើលឃើញនេះទីនេះអ្នកខ្លះសួរថាចុះទឹកសាព្រះបាជូរនោះមានផ្ទុកជាស្រាដែរគេមានចំណងសួរចឹងបើយើងគិតពិចារណានៅពេលដែលបនរំលងគឺវិធីនេះតាំងពីសម័យពុយសាអែដែលគេរំដោះឲ្យយកឈាមយកលៀបដល់គ្រប់ទ្វារយកអីចឹងទៅឆ្លងមករហូតដល់សម័យព្រះយេស៊ូវ
តែសម័យនោះមុនដែលគេធ្វើប៉ុនរំលងនេះនៅតាមផ្ទះមួយមួយបើតាមខ្ញុំដឹងគឺគេយកអាដំបែហ្នឹងចេញពីផ្ទះមុនពេលប៉ុនរំលងគេអត់ទុកដំបែហ្នឹងដំបែហ្នឹងត្រូវទុកឆ្ងាយហើយបើអត់មានដំបែបានឲ្យធ្វើស្រាប់បានឲ្យធ្វើចេញជាមេស្រាប់ហើយអញ្ចឹងពិធីរំលងមុនដំបូងគឺពិធីលៀងរងចាស់គឺអត់មានជាតិស្រាអត់មានជាតិដំបែទេប៉ុន្តែបន្ទាប់ក្រោយមកយើងឃើញមាននិកាយមួយចំនួនបានធ្វើដូចជានៅនិកាយហៅនិកាយខាងកាតូលិកដែលធ្វើពិធីលៀងរងចាស់នេះដោយប្រើស្រាយើងឃើញមានស្រាដោយសង្វឹងដោយសារយើងឃើញដឹងគឺពួកគេបាក់បែកមានសង្វឹងនាំគ្នាផឹកគ្រូបង្វាលពេលដែលផឹកទៅយើងឃើញថាសង្វឹងដោយស្រាដោយសារទឹកកំពាំងបាយជូរបាទគឺសម្ដេចបាបពួកគេគឺសង្វឹងហើយព្រោះគេគិតថាទឹកកំពាំងបាយជូរគឺជាឈាមពិតបាទនេះសំខាន់មួយទៀតគេជឿអញ្ចឹងថាទឹកស្រាកំពាំងបាយជូរគឺជាឈាមរបស់ព្រះយេស៊ូវពិតពេលដែលអាចារ្យគេសម្ដេចបាបនឹងបានប្រាប់ប្រកាសថានេះជាលំបាំងជាសាច់របស់ព្រះយេស៊ូវជាឈាមព្រះយេស៊ូវហើយគឺគេពេលគេបរិភោគគេថានេះគឺជាសាច់ពិតឈាមពិតពេលគេបរិភោគព្រះនេះគេជឿអញ្ចឹងបាទអញ្ចឹងមើលឃើញថាមានគោលជំនឿរបស់ខាងកាតូលិកគេជឿអញ្ចឹងខុសពីយើងគេមានជាតិស្រាផងហើយគេមានជឿថាមានឈាមពិតសាច់ពិតបាទយើងអរគុណព្រះដែលយើងអស់គ្នាមិនបានហូបឈាមពិតសាច់ពិតដូចជាមនុស្សព្រៃបងប្អូនខ្ញុំនឹងបងប្អូនមិនមែនជាមនុស្សព្រៃទេគឺជាមនុស្សរបស់ព្រះដែលព្រះអម្ចាស់បានបង្កើតមកបើមិនអញ្ចឹងទេយើងហូបឈាមពិតសាច់ពិតមនុស្សព្រៃដែរបាទអញ្ចឹងព្រះយេស៊ូវទ្រង់បានយាងមកគឺទាំងអស់នេះគឺដោយសារព្រះអង្គត្រូវគេវាយដំខាងឯរូបកាយព្រះអង្គបានសុគត់ខ្ចាយឈាមព្រះរហិតទ្រង់បានលួងបាបសម្រាប់មនុស្សលោកសាអូលគាត់ចង់បានបង្រៀនថាអញ្ចឹងហើយបើគ្មានការខ្ចាយឈាមទេព្រះយេស៊ូវបានប្រាប់ដែរបើគ្មានការខ្ចាយឈាមទេនោះគ្មានផ្លូវណាឲ្យរួចពីបាបបានឡើយมันអាចដោះបាបមនុស្សបានទេព្រះអង្គបានសង្គត់នៅលើឈើឆ្កាងព្រះអង្គបានរស់ឡើងវិញដើម្បីលួសថ្លៃបាបរបស់យើងទាំងអស់គ្នាដែលព្រះយេស៊ូវបានប្រកាសប្រាប់ពួកសិស្សនៅក្នុងម៉ាថាយជំពូក26ខ28និងខ29បានប្រាប់ថាបិទនេះជាឈាមខ្ញុំជាឈាមនៃសេចក្តីសញ្ញាថ្មីដែលបានជ្រោចេញសម្រាប់មនុស្សជាច្រើនប្រយោជន៍និងផ្ដាច់បាបសម្រាប់ផ្ដាច់បាបតាមរយៈឈាមរបស់ព្រះយេស៊ូវតាមរយៈព្រះរហិតរបស់ព្រះយេស៊ូវហើយមួយទៀតក៏ព្រះអង្គបានប្រាប់ថានៅក្នុងខ26បាទបន្តទៀតថាបិទរាល់វេលាណាដែលអ្នករាល់គ្នាបរិភោគនំប៉័ងហើយផឹកពីពេលនេះនោះឈ្មោះថាសម្ដែងពីសេចក្តីសុគតរបស់ព្រះអង្គចាស់ដរាបដល់ទ្រង់ជាហោដរាបដល់ទ្រង់ជាហោកាលណាពាក្យមួយគឺរំលឹកអំពីសេចក្តីសុគតបងសុគតរហូតទេអត់ទេរហូតដល់ពេលព្រះអង្គជាហោពាក្យមួយខាងទុយដរាបដល់ទ្រង់ជាហោ3យ៉ាងដែលខ្ញុំឃើញនៅទីនេះតាមរយៈព្រះអង្គពីនេះទី1គឺរំលឹកអំពីសេចក្តីសក្ដិដែលព្រះអង្គបានជួបឆ្កាងបាត់តាមរយៈដែលអំពើបាបរបស់ផងយើងបានទទួលព្រះអង្គបានទទួលសក្ដិនៅលើឈើឆ្កាងសម្រាប់យើងហើយទី2គឺយើងត្រូវតែរំលឹកនឹកចាំថាព្រះអង្គគឺរស់ឡើងវិញព្រះអង្គមានប្រជញ្ញៈរស់ឡើងវិញគង់នៅជាមួយនឹងខ្ញុំគង់នៅជាមួយបងប្អូនបងប្អូនជឿអញ្ចឹងហ៎ជឿថាព្រះគ្រីស្ទទ្រង់សក្ដិរំលឹកពីព្រះអង្គសក្ដិមែនយើងជឿអញ្ចឹងប៉ុន្តែមិនមែនសក្ដិរហូតទេព្រះអង្គគង់នៅរស់នៅគង់នៅជាមួយខ្ញុំនិងគង់នៅជាមួយបងប្អូនបន្តពាក្យខាងក្រោយថាមួយទៀតគឺរំលឹកដល់ទ្រង់ជាមួយបាទមិនមែនតែឥឡូវប៉ុន្តែយើងនៅតែបន្តធ្វើដើម្បីរងចាំព្រះអង្គត្រង់ថ្ងៃណាមួយព្រះអង្គនឹងជឿមកអញ្ចឹងការពិធីនេះជំរុញចិត្តឲ្យយើងអស់គ្នាមើលឃើញនៅគ្រាអនាគតព្រះយេស៊ូវទ្រង់ជឿមកទួលយើងទាំងអស់គ្នាបាទជាកូនរបស់ព្រះអង្គទទួលយើងអស់គ្នានៅជាមួយនឹងទ្រង់ព្រះ
រិយសួរយកគ្រឿងសភារៈទាំងពីរនេះសការៈទាំងពីរនេះគឺលោកប៉ាំងនិងទឹកតំពាំងបាជូបង្ហាញអំពីរូបកាយនិងព្រះរហិតរបស់ព្រះយេស៊ូវដែលព្រះអង្គបានលោកបាបសម្រាប់យើងអស់គ្នាត្រូវឲ្យយើងនឹកចាំនឹកចាំពីការនឹងបាទព្រះអង្គលោកយើងដោយសារព្រះអង្គដោយសារឈាមដោយសារការគេវាយដំរបស់នឹងវិធីលៀងព្រះអង្គម្ចាស់បានសម្ដែងមួយទៀតក្នុងជីវិតយើងព្រះអង្គគង់នៅជាមួយយើងយើងថ្វាយបង្គំព្រះអង្គថ្វាយបង្គំព្រះអង្គនៅក្នុងជីវិតរបស់យើងជាអនុវត្តសម្រាប់សេចក្តីបរិសុទ្ធនៅក្នុងជីវិតព្រះបស័កនៅចំពោះព្រះជាម្ចាស់ពួកជំនុំក្រន្ធប់មិនបានធ្វើបែបដូច្នោះទេប៉ុន្តែយើងវិញយើងដឹងហើយបើធ្វើបែបដូចជាក្រុមជំនុំក្រន្ធប់នៅក្នុងខបន្ទាប់ទៀតបានប្រាប់ថានៅក្នុងចំណុចទី3បងប្អូនមើលជាមួយគ្នាចំណុចទី3មានចំណងជើងថាទោះជំរំជំរះនៃការបរិភោគក្នុងពិធីលៀងព្រះអម្ចាស់មិនត្រឹមត្រូវយន្តទោះនៅក្នុងខ27បានប្រាប់ថាបានជាអ្នកណាដែលបរិភោគក្នុងបាំងនេះឬផឹកពីពេញនៃព្រះអម្ចាស់បែបមិនគួរសមនោះមានទោសចំពោះរូបអង្គហើយនឹងព្រះរហិតនៃព្រះអម្ចាស់ត្រូវឲ្យមនុស្សលបងខ្លួនមើលរួចសមបរិភោគក្នុងបាំងឲ្យផឹកពីពេញនឹងចុះបាត់អ្នកណាដែលបរិភោគបែបមិនគួរសមអ្នកនោះឈ្មោះថាបរិភោគសេចក្តីជំរំជំរះដល់ខ្លួនវិញដោយព្រោះមិនពិចារណាឃើញរូបអង្គនៃព្រះអង្គចាស់ទេបើសិនជាយើងបរិភោគមុនដែលបរិភោគគឺត្រូវពិចារណានៅទីបាប្រាប់ថាពិចារណារូបអង្គរូបអង្គព្រះរូបអង្គនៅក្នុងយើងនៅក្នុងពួកជំនុំរបស់យើងនៅក្នុងជីវិតរបស់ខ្លួនយើងតែពិចារណាបងប្អូនដូច្នោះនោះព្រះអង្គប្រាប់ខបន្ទាប់ខាងក្រោយក្រោយទៀតបាទអញ្ចឹងពិធីព្រះអង្គម្ចាស់នេះមានសំណួរសួរមកថាតើការពិចារណាមើលរូបអង្គនឹងមានន័យមិនមានន័យដូចម្ដេចមានគ្រីបរិស័ទបាទជុលឃើញផ្សេងផ្សេងគ្នាអំពីរូបអង្គហ្នឹងបាទអញ្ចឹងអ្នកខ្លះក៏បានប្រាប់ខាងដើមហើយថាខាងនិកាយកាតូលិកនេះគេយល់ថាមិនបាំងបាទពេលដែលបរិភោគទៅគឺរូបអង្គព្រះអង្គនឹងខ្លាចជាឈាមខ្លាចជាសាច់ពិតដូច្នោះដែរអញ្ចឹងនឹងគេយល់ដូច្នោះតែនៅទីនេះឈាមរបស់ព្រះយេស៊ូវតាមរយៈដែលព្រះរហិតដែលព្រះអង្គបានសុគតហើយរងទុក្ខយើងឃើញថារូបអង្គរបស់ព្រះអង្គមិនមែនគ្រាន់តែជាប្រាប់ប្រាប់ខាងក្រោយទៀតថាមិនមែនគ្រាន់តែជាលំបាំងអន្ស្រាងមានអានិកាយខ្លះគេថាជាគាត់ជាកាពិតពិតប្រកបមែនតែមាននិកាយខ្លះគេថាជានិមិត្តរូបទេអញ្ចឹងតើបងប្អូនគិតចាមួយណាខ្ញុំមានការពីរដែលពួកគេគិតខាងកាតូលិកគេគិតថាឈាមនិងទឹកថ្នោតរាងបាជូហើយនឹងស្រាគឺជាឈាមពិតសាច់ពិតហើយមួយទៀតគេថាអត់ទេខាងលោកquickly ដែលជាទស្សនៈវិទូខាង Swiss គាត់យល់ថានំប៉័ងនិងទឹកស្រាស្រាស្ពែងបាជូនឹងជានិមិត្តរូបខាង Protestant ភាគច្រើនក៏គិតដូចនោះជានិមិត្តរូបទេហើយប្រហែលជាបងប្អូនទាំងអស់នេះគិតថាជានិមិត្តរូបដែរប៉ុន្តែចំពោះទស្សនៈរបស់ខ្ញុំវិញមិនមែនគ្រាន់តែជានិមិត្តរូបលើសពីនិមិត្តរូបគឺដោយព្រះអង្គគង់នៅជាមួយយើងវិធីនឹងជានិមិត្តរូបមែនប៉ុន្តែអ្វីដែលព្រះអង្គបានសល់ព្រះអង្គគង់នៅជាមួយឈាមជាទឹកស្រារំពេងបាជូជាទឹកស្រារំពេងបាជូនំប៉័ងជានំប៉័ងតែលើកពីនឹងព្រះអង្គរំលឹកថាព្រះអង្គគង់នៅជាមួយព្រះអង្គគង់នៅជាមួយមានមតិពីរហ្នឹងគេលើកឡើងបើតាមអ្វីដែលទ្រង់បានធ្វើមិនគ្រាន់តែជានិមិត្តរូបចង់ប្រាប់ថាទ្រង់គង់នៅជាមួយនឹងខ្ញុំនិងជាមួយអ្នកបងប្អូនដែលជឿទាំងអស់គ្នាដោយតែទ្រង់បានធ្វើចំពោះពួកសិស្សបងប្អូនបាននឹកចាំពួកសិស្ស2នាក់ដែលគាត់ពេលដែលព្រះអង្គបានសង្គត់ហើយគាត់បានធ្វើដំណើរទៅណាបាក់ទឹកចិត្តធ្វើដំណើរទៅនៅកន្លែងមួយថាអេម៉ុសគេធ្វើដំណើរទៅគេដឹងព្រះយេស៊ូវទេគេដឹងព្រះយេស៊ូវទៅជាមួយលិចឲ្យគេនិយាយជាមួយគេអត់ដឹងឲ្យធ្វើរហូតដល់ធ្វើពិធីហ្នឹងដល់ធ្វើពិធីនឹងជាមួយគ្នាទៅមួយនេះហូបនឹងប៉ាយកាច់យើងហើយហើយព្រះអង្គរំលឹកគេអត់ទេគេដល់រហូតដល់បងលិចទៅបាត់ទៅប៉ាគេរំលឹកអូ
ព្រះយេស៊ូវមានបញ្ជូនរូបគង់នៅជាមួយយើងបងប្អូនពិធីនេះមិនមែនគ្រាន់តែជាពិធីដែលយើងគ្រាន់តែរំលឹកអតីតកាលទេប៉ុន្តែព្រះអង្គគង់នៅជាមួយដូចជាពួកសិស្សពីរនាក់នឹងបានភ្ញាក់ខ្លួនថាអូព្រះអង្គគង់នៅជាមួយខ្ញុំចាំឲ្យបានថាអ្នកណាធ្វើមិនពិចារណានោះជាប់មានទោសចំពោះព្រះជាម្ចាស់ចឹងពេលដែលយើងធ្វើពិធីយើងដឹងថាព្រះអង្គគង់នៅជាមួយយើងព្រះអង្គគង់នៅជាមួយខ្ញុំជាមួយអស់លោកអ្នកបងប្អូនព្រះអង្គពិតជាមានព្រះជំនួសហើយគង់នៅជាមួយនឹងខ្ញុំជាមួយបងប្អូនគ្រប់ប្រការពិធីនេះមិនគ្រាន់តែជាការតំណាងតែប៉ុណ្ណោះទេតែនៅពេលណាដែលយើងបរិភោគនំប៉័ងនិងទឹកពាងបាជូគឺអ្នកជឿគ្រប់រូបត្រូវពិចារណាឃើញរូបអង្គនៅក្នុងដួងចិត្តរបស់បងប្អូនគឺជឿទទួលជឿព្រះយេស៊ូវនៅក្នុងជីវិតរបស់យើងទាំងអស់នេះមិនគ្រាន់តែធ្វើជាពិធីសាសនាប្រពៃណីទេយើងធ្វើមិនមែនគ្រាន់តែជាពិធីអូដល់ថ្ងៃធ្វើពិធីលៀងបងចាស់មកទឹកម្ដងនាំគ្នាធ្វើពិធីលៀងបងចាស់ប៉ុន្តែភ្លេចអំពីគោលបំណងរបស់ព្រះគាត់តែជាសាសនាពិធីសាសនាគេមានច្រើនប៉ុន្តែខ្ញុំមិនចាំមិនច្បាស់ប្រហែលជា7នៅក្នុងគ្រីស្ទបរិស័ទយើងប៉ុន្តែយើងយកតែ2យកតែគ្រីស្ទពិធីលៀងពិធីបន់ច្បុចទឹកហើយនឹងពិធីលៀងបងចាស់ប៉ុន្តែមានផ្សេងទៀតតែប៉ុន្តែគេអត់ជួបប៉ុន្តែខាងនិកាយផ្សេងគេយកតែមករឿងយើងត្រូវពិចារណាបាទថាព្រះអង្គគង់នៅជាមួយយើងនៅក្នុងខ30បានបន្តទៀតថាគឺដោយហេតុនោះបានជាអ្នករាល់គ្នាជាច្រើនទៅជាខ្សោយហើយឈឺក៏មានជាច្រើនដេកលក់ទៅហើយទៅហើយដែរដោយសារតែពួកគេមិនបានពិចារណាបរិភោគពិធីលៀងព្រះអង្គម្ចាស់អ្នកជឿក៏ដែរប៉ុន្តែគាត់អត់ពិចារណាគាត់មកធ្វើនៅទ្រីព្រះទូអប្រាប់ថាទៅជាឈឺទៅជាខ្សោយខ្សោះរវើយអត់មានជំនឿខ្សោះរវើយឈឺរហូតដល់អ្នកថាស្លាប់ទៅទៀតស្លាប់ទៅស្អីដល់ស្លាប់ទៅពួកគេអត់មានជំនឿមកចិត្តរហូតដល់នៅសម័យនោះលោកវាពោឃើញពួកគេខ្សោយដូច្នេះគាត់បានប្រាប់ថារហូតដល់អ្នកខ្លះបានស្លាប់ទៅស្លាប់ទៅហើយដោយតែពួកគេនៅទីនោះធ្វើដោយមិនជឿថាព្រះអង្គគង់នៅជាមួយក្នុងខ31បានតទៀតថាបើសិនជាយើងរាល់គ្នាពិចារណាមើលក្នុងខ្លួនយើងនោះយើងមិនត្រូវជាប់ជំរុំជ្រះទេខ្ញុំអានតែប៉ុណ្្នឹងបើសិនជាយើងអស់គ្នាធ្វើពិធីលៀងព្រះអង្គម្ចាស់នេះពិចារណាអំពីរូបអង្គទ្រង់កុំឲ្យធ្វើនៅពិធីសាសនាយើងមិនជាប់ជំរុំជ្រះដូចជាលោកឯនេះគេជាប់ស្ដីជំរុំជ្រះទេលោកឯនេះគេអត់បានធ្វើពិធីនេះឬក៏អត់នឹកចាំអំពីព្រះយេស៊ូវដែលព្រះអង្គសព្វសម្រាប់គេជាប់ជំនុំជ្រះនៅថ្ងៃណាមួយដែលពួកគេដែលព្រះអង្គនឹងយាងមកនៅលើផែននេះមកខុសពីខាងលើសំដែងអំពីព្រះជាម្ចាស់ទ្រង់នឹងជំនុំជ្រះវាពិចារចំពោះអ្នកជឿព្រះអង្គវាពិចារដើម្បីឲ្យអ្នកជឿទាំងអស់ដឹងរំលឹកដឹងខ្លួនបាទមានអ្នកជឿមានអីចឹងដឹងខ្លួនអូរំលឹកដឹងខ្លួនមកកុំឲ្យគេជាប់ទោសខាងឯលោកឯខាងឯលោកឯនេះបើសិនបើគេមិនដឹងខ្លួនពេលពិធីនោះទេពួកគេមិនមែនឈឺនៅសាច់ឈាមនឹងគឺព្រមទាំងទៅស្លាប់ជាមួយអ្នកមិនជឿទេអានេះសំខាន់បើគេមិនព្រមប្រែចិត្តថាព្រះអង្គគង់នៅជាមួយគេដូចជាអ្នកអត់ជឿដែរនឹងដូចទៅជាអ្នកដែលនៅលោកីគេមកគេអង្គុយយ៉ាងក្រោយគេធ្វើដូចគ្នាគេធ្វើបានដូចគ្នាប៉ុន្តែបើសិនជាយើងមិនពិចារណាបើទៅនេះបើយើងពិចារណាវិញយើងអត់ជាប់ស្ដីជំរុំជាប់ទេចឹងសរុបសេចក្តីមកឃើញថាលោកសាវកពូលបានថាការធ្វើពិធីលៀងព្រះអង្គម្ចាស់នៅក្នុងក្រុមជំនុំក្នុងក្រុមជំនុំកូរិនថូសគឺបែបមិនត្រឹមត្រូវបាទគាត់មិនអាចសរសើរបានទេព្រោះក្រុមជំនុំនៅទីនោះមើលឃើញថាពេលគេប្រជុំគ្នាគឺអត់ធ្វើការល្អទេគឺមានការបែកខ្ញែកគ្នាប្រកាន់បាក់ពូកមានអ្នកមានម្ដងអ្នកក្រម្ដងបង្ហាញទ្រព្យសម្បត្តិអំណួតមានមហូបឆ្ងាញ់ឆ្ងាញ់គេអួតភពដោយអួតអាងគ្នាឆ្លោះប្រកែកគ្នាគ្មានស្ដាប់ធ្នាប់គឺជាទីបង្អាក់មើលងាយដល់ក្រុមជំនុំនៃព្រះតែពួកគេមិនបាននឹកចាំមិនបាននឹកពិចារណាអំពីគោលបំណងដែលពួកគេធ្វើនេះលោកសាវកពលមិនអាចសរសើរបានហើយមួយទៀត
គោលបំណងរបស់លោកសាវកូនដែលនៅទីនេះគាត់ចង់បានប្រាប់ថាពិធីលៀងរបស់អាចារ្យត្រឹមត្រូវដែលគាត់ទទួលមកគឺដើម្បីប្រកបទឹកចាំអំពីទ្រង់រំលឹកអំពីការសុគតនិងការរួមឡើងវិញដែលព្រះអង្គគង់នៅជាមួយអ្នកជឿគ្រប់រូបដើម្បីលួសបាបមនុស្សលោកនិងការជំរុញចិត្តរបស់យើងទាំងអស់គ្នាអ្នកជឿទាំងអស់គ្នាធ្វើការងាររងចាំរហូតដល់ព្រះអង្គយាងមកម្ដងទៀតនិងលើកយើងនៅជាមួយនឹងព្រះអង្គនៅស្ថានសួគ៌លោកប្រពលចង់ប្រាប់ដល់ក្រុមទីក្រុមទីនេះហើយគឺជាគោលបំណងពិតមិនមែនគោលបំណងរបស់ផាក់ស៊ីសបាយឲ្យនាំគ្នាសបងឲ្យដេកលក់បាត់ទេគឺនឹកចាំពីដែលព្រះអង្គធ្វើសម្រាប់យើងហើយរងចាំរាល់ថ្ងៃព្រះអង្គរស់នៅហើយបន្តជំរុញចិត្តរងចាំព្រះអង្គធ្វើការដើម្បីថ្ងៃដែលព្រះអង្គយាងមកម្ដងទៀតអញ្ចឹងយើងធ្វើដើម្បីនឹងនឹកចាំអំពីការទាំងអស់គ្នាហើយមួយទៀតបើសិនជាអ្នកមិនធ្វើវិញនៅទីនេះប្រាប់ថាទោកជំរុញជំរេះព្រះអង្គវាចារពួកគេតែមិនពិចារណាឃើញរូបអង្គព្រះអង្គហើយចេះតែធ្វើតាមគេបាទនៅទីនេះបាក់សោយស្លាប់ចឹងជួបទុកជាមួយលោកីដែលអ្នកដែលមិនជឿដូចខ្ញុំដូចដែរជួបទុកជាមួយនឹងអ្នកដែលដូចជាអ្នកមិនជឿដែរបើយើងធ្វើអត់មានរូបអង្គពិចារណារូបអង្គព្រះអង្គនៅជាមួយយើងព្រះអង្គពិតជាធ្វើហើយព្រះអង្គពិតជាសង្កត់សម្រាប់យើងព្រះអង្គពិតជាមានបញ្ជូនរូបព្រះអង្គពិតជានឹងជាងមកវិញនេះយើងនឹកចាំដូច្នោះបើសិនជាយើងអត់ធ្វើនឹកចាំដូច្នោះទេមិនខុសអីនឹងលោកីដែលគេធ្វើទេវិធីលោកីច្រើនសម្រាប់ព្រះជាម្ចាស់នៅទីនេះព្រះជាម្ចាស់ទ្រង់ស្រឡាញ់មនុស្សលោកព្រះអង្គបានចាត់ព្រះរាជបុត្រាព្រះអង្គបានជាងមកអាសគតជំនួសនៅក្នុងព្រះយូហានពុ3ខ16តាមប្រាប់ដូច្នោះហើយព្រះជាម្ចាស់ទ្រង់មួយទៀតនៅក្នុងព្រះគម្ពីរសាមយូអែលព្រះជាម្ចាស់ទ្រង់ទតមើលខាងក្នុងនៅក្នុងព្រះគម្ពីរយូអែលចំពោះ16ខ7ព្រះអង្គទតមើលខាងក្នុងចិត្តរបស់យើងមិនមែនកម្មវិធីទេមិនមែនកម្មវិធីខាងក្រៅជាវិធីសាសនាព្រះអង្គទតមើលជ្រើសរើសព្រះអង្គសពរហតីខាងក្នុងខាងក្នុងចិត្តខាងក្នុងទ្រង់ជាវិញ្ញាណទ្រង់សពរហតីឲ្យបងប្អូនខ្ញុំមានវិញ្ញាណស្វែងមកគុំព្រះអង្គដោយវិញ្ញាណនិងសេចក្តីបុតកម្មព្រះអង្គនៅក្នុងព្រះគម្ពីរយូហានចំពោះ4ខ23ដល់ខ24ព្រះអង្គជាវិញ្ញាណព្រះអង្គចង់ឲ្យយើងអស់គ្នាស្វែងមកគុំព្រះអង្គដោយវិញ្ញាណនិងសេចក្តីបុតសម្រាប់មនុស្សវិញមនុស្សមានបាបមនុស្សតែងធ្វើតែបែបមិនគួរសមពលរដ្ឋមិនចេះរងចាំគ្នានៅទីនេះយើងឃើញគឺគិតតែប្រយោជន៍ផ្ទាល់ខ្លួនបាទហើយមានការឆ្លោះប្រកែកបាក់បែកឯជាដើមនៅទីនេះធ្វើការអាក្រក់អ្នកមានប្រកាន់វណ្ណៈអ្នកក្រមិនចេះជួយគ្នាមានអំនួតអេងអាងក្នុងពីខ18ដល់ខ21ដែលយើងឃើញនៅទីនេះសម្រាប់ព្រះគ្រីស្ទព្រះអង្គគឺជាព្រះដែលសពប្រហតីឲ្យយើងមូលគ្នាធ្វើរួបរួមគ្នាធ្វើពិធីលៀងព្រះអង្គម្ចាស់រំលឹកអំពីព្រះគុណដ៏ធំធេងដែលព្រះអង្គបានផ្ដល់ឲ្យអស់លោកអ្នកបងប្អូនទាំងខ្ញុំព្រះបានខ្ចាយឈាមសពគុណជំនួសយើងជំនួសបងប្អូនទាំងខ្ញុំព្រះអង្គនឹងរំលឹកអំពីការនេះហើយព្រះអង្គនឹងជាមកនៅថ្ងៃចុងក្រោយយើងឃើញក្នុងខ24និងខ27ហើយទ្រង់ចង់ឲ្យយើងពិចារណាពីរូបអង្គទ្រង់ដែលគង់នៅជាមួយនឹងបងប្អូនហើយនឹងខ្ញុំហើយព្រះជាម្ចាស់ព្រះអង្គគឺជានំផាំងជីវិតដែលផ្ដល់ឲ្យយើងមានជីវិតហើយព្រះអង្គទ្រង់គឺជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមទ្រង់ទេគ្មានផ្លូវណាទៅឯព្រះមកវិញតាមទេព្រះយេស៊ូវព្រះអង្គបានមានបន្ទូលដូច្នោះព្រះអង្គជានំផាំងដ៏រស់មកពីស្ថានសួគ៌អ្នកណាដែលបរិភោគនំផាំងនេះនោះនឹងរស់នៅអស់កលជានិច្ចព្រះគម្ពីរយូហានចំពោះ5ចំពោះ6ខ51ព្រះអង្គបានខ្ចាយឈាមបើមិនខ្ចាយឈាមទេគ្មានផ្លូវណាឲ្យអាចនឹងលួបបាបមនុស្សលោកបានទេព្រះគម្ពីរហេព្រើរចំពោះ9ខ22ហើយព្រះអង្គបានសង្គ្រោះមនុស្សលោកដោយសារព្រះគុណរបស់មិនមែនដោយសារពិធីសាសនាឬក៏ការប្រព្រឹត្តណាមួយទេនៅក្នុងព្រះគម្ពីរអេភេសូរចំពោះ2ខ8ខ9សម្រាប់ការអនុវត្តសម្រាប់ជីវិតរបស់បងប្អូនហើយនឹងខ្ញុំនៅក្នុងព្រះគម្ពីរដែលព្រះអង្គបានមានបន្ទូលនៅទីនេះបងប្អូននិងខ្ញុំមានឱកាសដើម្បីនឹងធ្វើពិធីលៀងព្រះអង្គម្ចាស់រំលឹកអំពីព្រះគុណដ៏ធំធេងរបស់ព្រះអង្គហើយសូមឲ្យយើងទាំងអស់គ្នាបាននឹកចាំថាព្រះអង្គគឺជាព្រះដែលបានសុខគុណបានខ្ចាយឈាមសម្រាប់រូបកាយដែលយើងរស់នៅព្រលឹងវិញ្ញាណរបស់ខ្ញុំយើងហើយព្រះអង្គពិតជាមានប្រជញ្ញៈរស់បាត់គុំនឹងជឿដូច្នេះត្រូវជឿដូច្នេះព្រះអង្គជាព្រះដែលសង្គ្រោះអំពើបាបរបស់ខ្ញុំយើងហើយទ្រង់ចង់ឲ្យយើងរួមគ្នាមានជំនឿតែមួយសហការគ្នា
បំរើបងកិច្ចអង្គនៅថ្ងៃនេះរហូតដល់ពេលព្រះជាម្ចាស់ទ្រង់ជាមកនេះជាការមួយដែលព្រះអង្គឲ្យយើងនឹកចាំថាព្រះអង្គធ្វើសម្រាប់យើងទាំងអស់គ្នាព្រះអង្គនឹងរស់នៅគង់នៅហើយព្រះអង្គនឹងជាមកវិញសម្រាប់យើងចូលឲ្យបងប្អូនទាំងអស់គ្នាគិតពិចារណាថាព្រះអង្គពិតជាមានបញ្ជាទ្រង់ហើយគង់ដែរហើយពេលដែលបងប្អូនបានដឹកសញ្ជឹងគិតអំពីព្រះមន្ទូលនេះហើយសូមបានអធិដ្ឋាននៅក្នុងចិត្តសូមកុំឲ្យយើងជាប់សេចក្តីជំនុំជម្រះដោយសារតែយើងចេះតែធ្វើដោយមិនដឹងអំពីគោលបំណងរបស់ព្រះជាម្ចាស់សូមឲ្យបានបងប្អូនចំណាយពេល1នាទីដើម្បីអធិដ្ឋានជាមួយគ្នាបន្តមកខ្ញុំអធិដ្ឋានបញ្ចប់សូមបងប្អូនគិតពិចារណាហើយតាមរយៈព្រះ